បាទខ្ញុំសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គមទាំងអស់បាទជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទលើកយកនៅអត្ថបទមួយបាទដែលមានចំណងជើងថាព្រះអើយបរោះម្នាក់ដើរទៅរឹសចងមិនឃើញត្រឡប់មកផ្ទះវិញអ្នកភូមិតាមរកស្រាប់តែប្រទះឃើញសត្វមួយក្បាលនេះបាទភ្នាក់ងារសារព័ត៌មាន AFP បាទបានចេញផ្សាយនៅរឿងរ៉ាវដ៏គួរឲ្យរន្ធត់ខណៈពេលដែលគេបានប្រទះឃើញសត្វក្រពើមួយក្បាលបាទដែលមានពោះឡើងធំកំប៉ោងបាទនៅក្នុងទឹកព្រែកដោយសង្ស័យថាវាបានស៊ីបរោះម្នាក់ដែលបានបាត់ខ្លួនបាទនៅកោះបាទបនណេអូប្រទេសឥណ្ឌូនេស៊ីបាទកាលពីពេលថ្មីថ្មីនេះបាទលោកអានឌីអាសូអេរ៉ាំងបាទត្រូវបានគេប្រទះឃើញស្លាប់អណ្ដែតទឹកនៅទន្លេរកាលីកាមន្តានបាទដោយសង្ស័យថាប្រហែលជាត្រូវសត្វក្រពើស៊ីជាអាហារសត្វក្រពើដែលមានប្រវែងរហូតដល់ទៅ6ម៉ែត្រនេះត្រូវបានគេប្រទះឃើញនៅជិតទន្លេដែលបុរសរងគ្រោះវ័យ36ឆ្នាំបានស្លាប់ដោយមុនដំបូងគេរកឃើញត្រឹមតែស្បែកជើងហើយនឹងម៉ូតូដែលគាត់បានធ្វើដំណើរចេញទៅពីផ្ទះបាទទៅរកបាទទៅដើររកខ្យងបាទដើម្បីមកធ្វើជាម្ហូបតែអ្នកភូមិបាននាំគ្នាចាប់ស្ទាក់សត្វក្រពើមួយក្បាលនេះហើយពួកគេកាន់តែរន្ធត់ទ្វេដងបាទនៅពេលដែលបានរកឃើញដៃជើងរបស់មនុស្សបាទនៅក្នុងពោះរបស់វាអ្នករស់នៅក្នុងសហគមន៍បានជឿជាក់បានជឿថាវាគឺជាភស្តុតាងយ៉ាងច្បាស់ណាស់ថាសត្វក្រពើនោះវាពិតជាបានស៊ីបរោះរងគ្រោះនេះពិតមែនហើយសូម្បីតែមន្ត្រីអាជ្ញាធរបាទក៏ជឿដូច្នេះដែរបាទដើម្បីឲ្យជ្រាបច្បាស់ថារឿងរ៉ាវនេះវាទៅជាយ៉ាងណានោះបាទសូមចូលមកទស្សនានៅវីដេអូនេះបាទជាមួយខ្ញុំបាទដូចតទៅយាយប៉ារ៉ត្រាំនេះហ៎terang ini jangan maju jangan maju sama aja kelihatan aja itu oh jangan berdiri jangan berdiri depan jangan berdiri itu yang makanannya di lambung kiri kanan itu iya barang lain tidak ada banyak jangan sedang itu
usus 60 dia makan enggak? បាទនេះជាកំតិចសាច់មនុស្សបាទដែលគេវាចេញពីនៅក្នុងពោះក្រពើមកបាទគួរអនមិនមែនតែនបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយសូមមេត្តាជួយ like share បាទនិង subscribe ម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលនៅព័ត៌មានថ្មីៗបន្តតាមគេបាទសូមអរគុណច្រើនបាទសូមជម្រាបលា